សូមស្វាគមន៍ចំពោះកម្មការរៀនថ្មីបន្តទៀតសម្រាប់មេរៀននេះយើងសិក្សាទៅជាមួយនឹង constraint ដែលយើងផ្ដោតសំខាន់ទៅលើ parallel constraint parallel constraint គឺជា constraint មួយធ្វើឲ្យអង្កត់ឬក៏ sketch ហ្នឹងគឺវាស្របគ្នាអញ្ចឹងខ្ញុំបង្កើតបន្ទាត់2ខ្ញុំคลิกទៅលើ sketch ហើយខ្ញុំគូសបន្ទាត់មួយរបៀបនេះ double click ដើម្បីធ្វើការផ្ដាច់វាហើយមួយទៀតខ្ញុំគូសបន្ទាត់មួយទៀតជារបៀបនេះអូខេបន្តទៀតយើងធ្វើការ close វាអញ្ចឹងបើសិនបើយើងចង់ឲ្យបន្ទាត់2ហ្នឹងបន្ទាត់ទី1បន្ទាត់ទី2ហ្នឹងគឺវាស្របគ្នាអញ្ចឹងយើង click select ទៅលើបន្ទាត់ទី1ហើយយើងចុច shift នៅលើ keyboard click ទៅលើបន្ទាត់ទី2បន្ទាប់ពីយើងធ្វើការ select វាទាំងពីររួចហើយយើងចូលទៅកន្លែង more នេះ click កន្លែងសញ្ញាចុច3នេះមកហើយយើងយកពាក្យថា parallel អញ្ចឹង parallel វាធ្វើឲ្យធាតុពីរហ្នឹងគឺវាស្របគ្នាអញ្ចឹងយើង click នៅលើវាមកអូខេអញ្ចឹងបន្ទាត់ពីរហ្នឹងគឺវាស្របគ្នាហើយវាបង្ហាញសញ្ញា constraint វាប្រាប់ថាម៉េចវាប្រាប់ថាបន្ទាត់ទាំងពីរហ្នឹងគឺវាស្របគ្នាទោះបីយើង click វាហើយយើងធ្វើការ move វាទោះបីយើង move វាមិនក៏ដោយគឺបន្ទាត់ហ្នឹងគឺនៅតែស្របគ្នាដដែលអូខេឥឡូវខ្ញុំលុបចេញខ្ញុំចុច Control A ហើយចុច Delete លើ keyboard ហើយខ្ញុំចូលទៅបង្កើតកតិកោណកែងមួយអូខេបន្តមកទៀតខ្ញុំចូលទៅបង្កើតជាបន្ទាត់មួយទៀតអូខេคลิกបន្ទាត់នេះចុះយើងពិនិត្យមើលសម្រាប់បន្ទាត់ទី1ហើយនឹងជ្រុងមួយទៀតនៃចតុកោណកែងគឺវាអត់ស្របគ្នាទេបើសិនបើយើងបន្លាយគឺវានឹងកាត់គ្នាអញ្ចឹងបើសិនបើយើងចង់ឲ្យវាធ្វើការស្របគ្នាអញ្ចឹងយើង select ទៅលើជ្រុងទី1នៃចតុកោណកែងហើយយើងចុច shift ចុចទៅលើបន្ទាត់ទី2ហ្នឹងហើយយើងចូលទៅកន្លែង more នេះកន្លែងនេះមកហើយយើងយកពាក្យថា parallel យើង click មកអញ្ចឹងគឺបន្ទាត់នេះគឺវាស្របជាមួយនឹងជ្រុងខាងលើនៃចតុកោណកែងហើយវាបានបង្ហាញសញ្ញា constraint ពេលបញ្ជាក់ប្រាប់ថាម៉េចបន្ទាត់ពីរហ្នឹងគឺវាស្របគ្នាទោះបីយើង click ហើយយើងធ្វើការ move វាយ៉ាងម៉េចគឺវានៅតែស្របរហូតលុះត្រាតែយើងលុប constraint ចោលឥឡូវខ្ញុំលុបចេញខ្ញុំលុបអានេះខ្ញុំចុច select លើវាហើយខ្ញុំចុច delete key នៅលើ keyboard ដើម្បីធ្វើការលុបវាអញ្ចឹងគឺអត់មាន constraint ទេនៅពេលណាយើង click វាហើយយើង move វាឡើងលើយើងឃើញវាឡើងស្របគ្នាទៀតហើយអញ្ចឹងបើយើងបន្លាយវាមកគឺវានឹងកាត់គ្នាអញ្ចឹង parallel constraint គឺជា tool មួយប្រើដើម្បីឲ្យធាតុឬក៏ sketch ហ្នឹងគឺវាស្របគ្នាសូមអរគុណសូមជម្រាបលា